់រដ្ឋមន្ត្រីការបរទេសបេឡារុសទៅដល់កូរ៉េខាងជើងដើម្បីបំពេញទស្សនកិច្ច4ថ្ងៃប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA កាលពីថ្ងៃពុធបានផ្សាយថាប្រមុខការទូតនៃប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់រុស្ស៊ីបានធ្វើដំណើរមកដល់ទីក្រុងភ្យុងយ៉ាងដើម្បីបំពេញទស្សនកិច្ចរយៈពេលសរុប4ថ្ងៃតបតាមការអញ្ជើញរបស់ក្រសួងការបរទេសកូរ៉េខាងជើងលោក Maxim Rozenkov រដ្ឋមន្ត្រីការបរទេសបេឡារុសបានមកដល់កូរ៉េខាងជើងកាលពីថ្ងៃអង្គារដើម្បីបំពេញទស្សនកិច្ចផ្លូវការមួយក្នុងពិធីស្វាគមន៍គណៈប្រតិភូបេឡារុសរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោកស្រីឈូស៊ុនវេបានលើកឡើងថាកូរ៉េខាងជើងនឹងជំរុញទំនាក់ទំនងជាមួយទីក្រុងមីនស្កឲ្យស៊ីជម្រៅក្នុងគ្រប់វិស័យទាំងអស់ដើម្បីបើកយុគសម័យថ្មីនៃទំនាក់ទំនងប្រសើរឡើងរវាងប្រទេសទាំងពីររីឯលោក Rozenkov វិញបាននិយាយថាប្រធានាធិបតីបេឡារុសលោក Alexander Lukashenko និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un សុទ្ធតែមានក្តីសង្ឃឹមដូចគ្នាថានឹងអាចធ្វើឲ្យទំនាក់ទំនងកាន់តែមានភាពជិតស្និទ្ធសូមបញ្ជាក់ថាទស្សនកិច្ចខាងលើធ្វើឡើងបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបំពេញទស្សនកិច្ចមកកាន់កូរ៉េខាងជើងកាលពីខែមិថុនាកន្លងទៅដែលជាលើកដំបូងបំផុតក្នុងរយៈពេលប្រមាណ24ឆ្នាំនេះបើតាមការផ្សាយរបស់ AFP កាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។